สุดท้ายนี้ตอกนี้คราวนี้ខ្ញុំសូមបង្ហាញការប្រើប្រាស់ Slide Master នៅក្នុងកម្មវិធី Microsoft PowerPoint ថាតើ Slide Master មានប្រយោជន៍អ្វីនៅក្នុងកម្មវិធី Microsoft PowerPoint កន្លងមកឧទាហរណ៍ថានៅទីនេះអ្នកធ្វើការ design ឧទាហរណ៍ឥឡូវខ្ញុំសូមលើកឧទាហរណ៍មួយសិនឧទាហរណ៍អ្នកធ្វើការ design បែបនេះខាងក្រោមអ្នកមានបែបនេះអញ្ចឹងបើសិនបើអ្នកខាងលើអ្នកទាំងអស់គ្នាអាចមានទម្រង់ណាមួយអូខេឧទាហរណ៍អញ្ចឹងចុះមានន័យថារាល់ slide គឺមានលក្ខណៈបែបហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាតែងតែធ្វើការ duplicate មែនទេដល់ពេលអ្នកទាំងអស់គ្នាធ្វើហើយគឺអ្នកទាំងអស់គ្នាអាច duplicate បានអញ្ចឹងវាដូចគ្នាទាំងអស់នៅទីនេះមិនបាច់ធ្វើម្ដងទៀតតែឧទាហរណ៍ថាបើសិនបើអ្នក duplicate អស់ហើយអ្នកចង់ធ្វើការកែវាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវអង្គុយកែមួយទាំងអស់ឬក៏បើសិនបើអ្នកទាំងអស់គ្នាចង់ apply ទៅ slide ចាស់ណាមួយនេះគឺមានការលំបាកត្រូវចំណាយពេលយូរអញ្ចឹងនៅទីនេះគឺ Slide Master ខ្ញុំបង្ហាញដល់អ្នកគឺអ្នកទាំងអស់គ្នាចូលកែនៅក្នុង Slide Master តែមួយគឺវាធ្វើការ apply ទៅគ្រប់ slide ទាំងអស់អូខេឥឡូវខ្ញុំសូមបើក slide ថ្មីមួយចុះណាហើយចាំយើងចាំបែកមក slide ចាស់នឹងឡើងវិញឥឡូវខ្ញុំយក new ខ្ញុំយក blank ឬក៏ខ្ញុំយក style ណាមួយចុះណាអូខេអញ្ចឹងខ្ញុំមាន slide ពី3អញ្ចឹងទៅណានេះ title នេះ topic 1អញ្ចឹងទៅណាអានេះខ្ញុំមាន topic 2អូខេអញ្ចឹងនៅក្នុងនេះយើងអាចធ្វើការកំណត់នៅ Slide Master អញ្ចឹងដើម្បីចូលទៅកាន់ Slide Master អ្នកចូលទៅកាន់view អូខេអញ្ចឹងយើង click Slide Master អញ្ចឹងកាលណាអ្នក click Slide Master មកផ្នែក Slide Master មានច្រើនអូខេអញ្ចឹងអានេះគឺ style មួយដើមគេអញ្ចឹងបើសិនបើនៅទីនេះអ្នកទាំងអស់គ្នាធ្វើការដូរពណ៌ដូរ style អក្សរដូរអីគឺវាដូរតាមហ្នឹងឧទាហរណ៍នៅទីនេះចុះខ្ញុំដូរ font អូខ្ញុំដូរនៅខាងលើវា apply ទាំងអស់អញ្ចឹងខ្ញុំដូរតាមនេះមួយទេឧទាហរណ៍នេះ slide ដំបូងខ្ញុំអត់មានកែទេតែ slide យើងឃើញថា slide វាមានច្រើននៅទីនេះ style មានច្រើនអូខេអញ្ចឹងនៅពេល default ឥឡូវខ្ញុំ exit មកវិញអញ្ចឹង default នៅពេលដែលអ្នក click យក slide មួយនេះអញ្ចឹងគឺវាជាប់ style បែបនេះមានលក្ខណៈបែបនេះអញ្ចឹងយើងចូលទៅមើលក្នុង slide master របស់យើងគឺវាមានចំណងជើងហើយមាននៅផ្នែកខាងនេះតែម្ដងអញ្ចឹងវាមានផ្សេងគ្នាណាអញ្ចឹងកាលណាអ្នកកែលើផ្នែកមួយណាវានឹងយកផ្នែកមួយហ្នឹងអញ្ចឹងនៅទីនេះគឺវាយក style មួយនេះហើយណាអញ្ចឹងឥឡូវខ្ញុំកែទៅលើ slide មួយនេះចុះខ្ញុំធ្វើការ add នៅ footer នៅខាងក្រោមនេះខ្ញុំstyle ហ្នឹងខ្ញុំអាចដូររៀងខៀវអីចឹងទៅហើយខ្ញុំ copy ខ្ញុំ paste មួយទៀតយកផ្នែកខាងលើអញ្ចឹងនៅទីនេះបើសិនបើអ្នកទាំងអស់គ្នាសរសេរអ្វីមួយគឺវាជាប់តាមទីនោះឧទាហរណ៍ថា add Rean computer 101អញ្ចឹងទៅខាងលើខ្ញុំដាក់ slide
master អញ្ចឹងទៅហើយខ្ញុំអាចធ្វើការ align align ទេalign text field text effect អញ្ចឹងយើងអាចចូលមកកាន់ home ហើយធ្វើការ align text នេះឲ្យស្ដាំអូខេអញ្ចឹងខ្ញុំកែទៅលើ style មួយនេះទេអញ្ចឹងបើសិនមិនទាំងអស់គ្នាមាន style ផ្សេងៗកាលណាកែវានឹង take effect អញ្ចឹងនៅទីនេះខ្ញុំ exit slide master មកយើងឃើញថាកាលណាវាប្រើ style តែមួយវាជាប់ style មកតែម្ដងអូខេយើងឃើញអញ្ចឹងនៅពេលដែលខ្ញុំ new slide មកវាដោយសារវា style ហ្នឹងតែបើសិនបើខ្ញុំ new slide ខ្ញុំយក style មួយផ្សេង style នេះគឺវាអត់មានដោយអ្វីដែលខ្ញុំកំណត់នៅទីនេះទេអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាចង់កំណត់ផ្នែកមួយទៀតអញ្ចឹងយើង view យើងចូល slide master យើងមើលថាផ្នែកហ្នឹងនេះផ្នែកមួយនេះអញ្ចឹងអ្នកអាចធ្វើការដូរយ៉ាងម៉េចយើងអាចធ្វើដូរ background style វាពណ៌សតែឯងអញ្ចឹងទៅហើយនៅហ្នឹងអ្នកទាំងអស់គ្នាអាច name ឬក៏ដូរ background ឬក៏ដូរ color តែណាមួយអញ្ចឹងនៅទីនេះសុទ្ធតែជាអ្វីដែលអ្នកទាំងអស់គ្នាអាចធ្វើការជាមួយវាហើយយើងអាច exit មកអញ្ចឹងខ្ញុំបាន slide មួយនេះគឺ style แบบនេះអញ្ចឹងអានេះយើងអាចធ្វើការបដូរនៅពេលដែលដោយសារនេះដូរ style អញ្ចឹងនៅពេលដែលយើងនៅទីនេះអ្នកទាំងអស់គ្នាអាចកែបានទេវាដូចជា background អញ្ចឹងអ្នកទាំងអស់គ្នាចង់ចូលកែតើមក edit នៅក្នុង slide master អញ្ចឹងនៅទីនេះអាចដូរអីចឹងទៅអូខេយើងអាច hide background graphic ឬក៏ចង់កំណត់ size កំណត់អីបានអ្វីដែលមាននៅទីនេះ theme អីចឹងចំពោះ style មួយនេះអ្នកអាចមានជ្រើស theme ផ្សេងអូខេវាឲ្យដូចសារនៅនេះបើសិនបើចង់ apply មួយអ្នកទាំងអស់គ្នាត្រូវ right click apply to slide master ឬក៏ new slide master អាច add បន្ថែម apply to slide master វាបែបហ្នឹងហើយបើសិនបើអ្នកទាំងអស់គ្នា right click មក add to new slide master អញ្ចឹងនៅហ្នឹងយើងមាន slide ពីរផ្សេងគ្នា style ពីរផ្សេងគ្នានៅក្នុង document តែមួយអញ្ចឹងនៅពេលដែលខ្ញុំយក insert ខ្ញុំអាចយក style មួយណាក៏បានដែរអូខេអញ្ចឹងយើងអាចថា back មក document ចាស់របស់ខ្ញុំអត់ save ទេអញ្ចឹងនៅទីនេះអ្នកទាំងអស់គ្នាឃើញមានពីរ style អញ្ចឹងប្រសិនបើខ្ញុំជ្រើស new slide គឺខ្ញុំបាន slide ពីរផ្សេងគ្នាហើយបើសិនបើអ្នកទាំងអស់គ្នាចង់កែ slide master ទៀតចូល view ទៅ slide master អញ្ចឹងនៅទីនេះគឺមានពីរ slide master ទី1ហើយទី2ហើយទៅតង slide master ណាអ្នកអត់ប្រើអ្នកអាចធ្វើការលុបចោលទៅ style បែបនេះអ្នកអាចលុបចោលបានអូខេកាលណា style ខ្លះយើងអត់ប្រើយើងអាចលុបចោលបាននេះដូច style មានអក្សរបែបហ្នឹងហើយយើងអត់ប្រើយើងអាចលុបចោលបានហើយ point ហ្នឹងក៏យើង style នេះយើងប្រើអត់ style យើងប្រើអត់អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការលុបវាបានអត់ជាបញ្ហាទេនៅក្នុងហ្នឹងហើយអ្នកអាចកំណត់header and footer ផ្សេងៗបន្ថែមទៀតនៅពេលដែលចូលនៅក្នុងនេះអ្នកអាច insert នៅ background រូបភាពឬក៏អីបន្ថែមទៀតនៅក្នុងនេះអញ្ចឹងនៅពេលដែលយើង exit ចេញពី slide master ទៅវានឹងមានលក្ខណៈបែបហ្នឹងទាំងអស់អញ្ចឹងមិញខ្ញុំបានលុប style មួយចំនួនអញ្ចឹងវាអត់ប៉ះពាល់ដល់កន្លែងផ្សេងទេហើយនៅក្នុងនេះផងដែរអ្នកទាំងអស់គ្នាខ្ញុំបានដាក់បញ្ចូលនៅ link ដែលអ្នកទាំងអស់គ្នាចង់ link ទៅកាន់ slide ណាមួយ link កាន់ last slide ឬក៏ link open website ឬក៏អីអ្នកអាចធ្វើការកំណត់បានឧ
open browser ឬក៏ open Microsoft Word ឬក៏អី open Word file អញ្ចឹងយើងអាច link ទៅ file ណាមួយឬក៏រូបភាពណាមួយអញ្ចឹងវានឹងធ្វើការបើកអញ្ចឹងអ្នកទាំងអស់គ្នាអាច link បានវានឹងធ្វើការបើក Word ថ្មីមួយមកតែម្ដងអូខេឬក៏ browser អូខេដោយសារខ្ញុំលុប shortcut វាចេញហើយឬក៏អ្នកអាចទាំងអស់គ្នាអាចធ្វើការបើកវីដេអូបានតែម្ដងនៅក្នុងហ្នឹងអូខេសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយបើសិនបើអ្នកទាំងអស់គ្នាមិនទាន់បាន subscribe សូមអាចជួយធ្វើការ subscribe ដើម្បីទទួលបានវីដេអូថ្មីពីរៀន Computer 101ហើយនៅក្នុងនោះទៀតសោះអ្នកអាចចូលទៅកាន់ channel រៀន Computer 101ឬក៏មើលនៅក្នុងវីដេអូ playlist នេះអ្នកអាច video description អ្នកអាចមើលវីដេអូបន្ថែមដូចជា Microsoft PowerPoint Microsoft Word Microsoft Excel ព្រមទាំង Computer តិចៗមួយចំនួនផងដែរហើយបើសិនបើអ្នកមានសំណួរឬក៏មានបញ្ហាទាក់ទងកម្មវិធី Microsoft Office អាចធ្វើការ comment បានផងដែរហើយសូមជួយធ្វើការ like និង share មួយផងបាទអរគុណច្រើន